យោងទៅតាមសេចក្តីថ្លែងការណ៍ដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ឲ្យដឹងថាតំណាងកម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងសេណេវបានច្រានចោលការលើកឡើងដោយគ្មានមូលដ្ឋានរបស់អ្នកនាំពាក្យឧត្តមស្នងការសិទ្ធិមនុស្សពាក់ព័ន្ធការកាត់ទោសសកម្មជនបរិស្ថាននៅកម្ពុជាស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជានៅក្នុងទីក្រុងសេណូវបានធ្វើការបដិសេធចំពោះការអត្ថាធិប្បាយដែលគ្មានមូលដ្ឋាននិងបំភាន់ដោយអ្នកនាំពាក្យការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024ពាក់ព័ន្ធទៅនឹងការកាត់ទោសសកម្មជនបរិស្ថានដោយតុលាការកម្ពុជានេះបយងតាមសេចក្តីថ្លែងការណ៍ដែល Fresh News ទទួលបានសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2024នៅក្នុងទីក្រុងស៊ឺណែវបានផ្ដល់ការបំភ្លឺថាការអះអាងថាដំណើរការកាត់ក្តីលើសកម្មជនបរិស្ថានទាំង10រូបមិនអនុលោមតាមបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិគឺគ្មានមូលដ្ឋានដែលបង្ហាញពីការយល់ឃើញមានកម្រិតឬការបដិសេធដោយចេតនានៅក្នុងការយល់ដឹងអំពីនីតិវិធីរបស់តុលាការនៅកម្ពុជាសកម្មជនបរិស្ថានទាំងនេះត្រូវបានផ្តន្ទាទោសពុំមែនដោយសារតែការអនុវត្តសិទ្ធិសេរីភាពរបស់ពួកគេនោះទេប៉ុន្តែដោយសារការរៀបចំសកម្មភាពប្រឆាំងរដ្ឋាភិបាលនិងប្រមាថព្រះមហាក្សត្រដែលជាបលល្មើសប្រព្រឹត្តនៅក្នុងប្រទេសកម្ពុជាចាប់ពីឆ្នាំ2012ដល់ឆ្នាំ2021និងត្រូវបានផ្តន្ទាទោសតាមមាត្រា437ស្ទួននិងមាត្រា453នៃក្រមព្រហ្មទណ្ឌជនជាប់ចោទទាំងអស់មានឱកាសពេញលេញនៅក្នុងការចូលរួមរាល់នីតិវិធីរបស់តុលាការរួមទាំងសិទ្ធិនៅក្នុងការការពារផ្នែកច្បាប់និងបដិសេធរាល់ការចោទប្រកាន់ដែលជាផ្នែកនៃសិទ្ធិទទួលបាននៃការជំនុំជម្រះក្តីដោយយុត្តិធម៌និងដំណើរការតាមនីតិវិធីត្រឹមត្រូវសេចក្តីថ្លែងការណ៍ដដែលបន្តថានៅកម្ពុជាក៏ដូចជាប្រទេសប្រជាធិបតេយ្យដទៃទៀតដែរគ្មានបុគ្គលណាម្នាក់ត្រូវបានចាប់ប្រកាន់ដោយសារតែពួកគេជានរណានោះទេប៉ុន្តែផ្អែកទៅលើបទល្មើសដែលច្បាប់បានកំណត់ការដែលសកម្មជនបរិស្ថានឬសម្ព័ន្ធជាមួយអង្គការស្ដីពីសិទ្ធិណាមួយមិនផ្ដល់ឲ្យពួកគេធ្វើសកម្មភាពដោយនីតិធម៌ភាពនោះឡើយការលើកឡើងថាមានការប្រួយបារម្ភយ៉ាងខ្លាំងចំពោះការអនុវត្តច្បាប់ដោយអាជ្ញាធរគឺជាការមាក់ងាយដល់នីតិរដ្ឋនិងការអនុវត្តដោយស្មើភាពគ្នាចំពោះប្រជាពលរដ្ឋទាំងអស់ដោយត្រូវបានធានាដោយរដ្ឋធម្មនុញ្ញពលរដ្ឋគ្រប់រូបមានកាតព្វកិច្ចរួមទាំងសកម្មជនបរិស្ថានដែលប្រកាសដោយខ្លួនឯងផងដែរនៅក្នុងការអនុវត្តសិទ្ធិរបស់ខ្លួនដោយគណនេយ្យភាពនិងទំនួលខុសត្រូវក្នុងដែនកំណត់នៃច្បាប់តំណាងកម្ពុជាបន្តថាការអំពាវនាវឲ្យពិនិត្យឡើងវិញនៅសំណុំរឿងឬពិនិត្យឡើងវិញនៃការផ្ដន្ទាទោសគឺជាការរើសអើងយ៉ាងខ្លាំងចំពោះសិទ្ធិចរិតភាពរបស់តុលាការកម្ពុជានិងដំណើរការនៃការសម្រេចរបស់តុលាការការសម្រេចរបស់តុលាការគឺផ្អែកទៅលើភស្តុតាងជាក់ស្ដែងនិងប្រកាន់ខ្ជាប់យ៉ាងតឹងរ៉ឹងទៅលើដំណើរការតាមនីតិវិធីត្រឹមត្រូវជនជាប់ចោទមានសិទ្ធិពេញលេញនៅក្នុងការការពារខ្លួនតាមផ្លូវច្បាប់ដោយបណ្ដឹងជំទាស់ទៅនឹងសេចក្តីសម្រេចរបស់តុលាការទោះបីជាពួកគេទាំង6នាក់ជាអនីតិជននៅពេលប្រព្រឹត្តបទល្មើសក៏ដោយក៏ការទទួលខុសត្រូវព្រហ្មទណ្ឌនៅតែអាចអនុវត្តបានប្រសិនបើមានការធានាដោយកលៈទេសៈនៃបទល្មើសឬចរិតលក្ខណៈរបស់អនីតិជនអនុលោមតាមមាត្រា39នៃក្រមព្រហ្មទណ្ឌ
ការអំពាវនាវឲ្យមានការកែប្រែពាក់ព័ន្ធទៅនឹងក្រមព្រហ្មទណ្ឌគឺជាការភ័ន្តច្រឡំក្រមព្រហ្មទណ្ឌត្រូវបានចូលរួមបង្កើតឡើងដោយអ្នកជំនាញផ្នែកច្បាប់មកពីប្រចាំប្រទេសហើយមានការពិគ្រោះយោបល់យ៉ាងទូលំទូលាយជាមួយភាគីពាក់ព័ន្ធដើម្បីធានាថាសិទ្ធិជាមូលដ្ឋានដូចដែលធានាដោយរដ្ឋធម្មនុញ្ញនិងអនុសញ្ញាសិទ្ធិមនុស្សអន្តរជាតិដែលកម្ពុជាជារដ្ឋភាគីត្រូវបានការពារហើយអ្នកបំពេញច្បាប់ត្រូវទទួលខុសត្រូវចំពោះការប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌរបស់ពួកគេជាក់ស្ដែងមិនមានអ្វីដែលត្រូវព្រួយបារម្ភចំពោះបទបញ្ញត្តិនៃក្រមព្រហ្មទណ្ឌឡើយអ្នកនាំពាក្យគួរតែធ្វើការអប់រំសកម្មជនសិទ្ធិមនុស្សឲ្យអនុវត្តសិទ្ធិរបស់ពួកគេស្របទៅតាមដែនកំណត់នៃច្បាប់ទោះជាយ៉ាងណាក៏ដោយយោងតាមកម្មវិធីកំណែទម្រង់ច្បាប់និងប្រព័ន្ធតុលាការរបស់រដ្ឋាភិបាលក្រមព្រហ្មទណ្ឌក៏ដូចជាច្បាប់សំខាន់មួយចំនួនទៀតពាក់ព័ន្ធទៅនឹងប្រព័ន្ធតុលាការកំពុងត្រូវបានពិនិត្យនៅក្នុងគោលបំណងធ្វើទំនើបកម្មប្រសិទ្ធភាពនិងសង្គតិភាពជាមួយនឹងបរិបទនៃប្រទេសកម្ពុជាស្ថានបេសកកម្មអចិន្ត្រៃយ៍នៃព្រះរាជាណាចក្រកម្ពុជានៅទីក្រុងសឺណែវបានទទូចឲ្យការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិអនុវត្តអនត្តិរបស់ខ្លួនដោយអនុលោមតាមសេចក្តីសម្រេចលេខ A/OES/48/141ដែលការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិត្រូវបំពេញមុខងារស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងត្រូវគោរពអធិបតេយ្យនិងយុត្តិការនៅក្នុងស្រុករបស់រដ្ឋនីមួយៗ